Update ហាងឆេងមាននៅថ្ងៃអង្គារទី21ខែ4សម្រាប់តម្លៃមាសបច្ចុប្បន្នគឺនៅ4795ដុល្លារក្នុងមួយអោនដែលស្មើនឹង5779ដុល្លារក្នុងមួយតម្លឹងបើគិតជាជីខ្ទង់577ដុល្លារក្នុងមួយជីអញ្ចឹងសម្រាប់ហាងឆេងមាសនៅព្រឹកថ្ងៃអង្គារនេះគឺបានចុះមករៀងច្រើនគួរសមដែរអញ្ចឹងសម្រាប់តម្លៃបច្ចុប្បន្នបើសិនជាបងប្អូនចង់ទិញគឺអាចទិញតូចៗបានដោយសារតែកម្លាំងចុះគឺរៀងខ្លាំងទោះបីឡើងក៏ឡើងមិនច្រើនដែរអាចឡើងតិចតួចមាសនឹងបន្តចុះមកក្រោមទៀតអញ្ចឹងបងប្អូនអាចទិញថែមបានទៀតបើសិនជាមាសនៅតែបន្តចុះគឺនៅតម្លៃ4779ដុល្លារក្នុងមួយអោននិងតម្លៃខាងក្រោមមួយទៀតគឺនៅតម្លៃ4756ដុល្លារក្នុងមួយអោនសម្រាប់តម្លៃលក់តម្លៃលក់ដោយសារតែមាសចុះពីលើមករៀងច្រើនគួរសមដែរអញ្ចឹងបើសិនជាបងប្អូនចង់លក់មាសបងប្អូនអាចរងចាំតម្លៃមួយដែលខ្ពស់ទៅគឺនៅតម្លៃ4831ដុល្លារនិងតម្លៃខាងលើមួយទៀតគឺនៅតម្លៃ4852ដុល្លារក្នុងមួយអោនអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់បើក account ទិញលក់មាសនៅ Blackwell ដែលមាន spread ទាបអត់មាន commission ហើយសម្រាប់ swap តិចបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ Telegram 016 87 95 11។